ឥឡូវយើងចូលចិត្តសាស្ត្រកណាគិតសាស្ត្រគេឲ្យយើងគិតវិជ្ជមានហាមតែគិតអវិជ្ជមានចាញ់មកអូខេស្គាល់ស្គាល់តម្លៃហ៎តម្លៃនៃការជួយគឺជាអ្វីអាចជួយប្រាប់ខ្ញុំបានទេស្គាល់តម្លៃរបស់ការជួយទេអ្វីដែលខ្ញុំចង់បានត្រឹមតែការជួយដោះចេញពីភពពីកន្លែងពួកជ្រងតែបាយជាយកទៅថ្វាយព្រះមានន័យថាជួនកាលស្ថាប័នរបស់យើងវាញញែញ៉ៃតែបើយើងអាចខ្លាចទៅជាការជួយយើងនៅតែអាចរៀនសូត្រពីកន្លែងនឹងបានយើងនឹងត្រូវគេយកទៅថ្វាយព្រះវានឹងមានកន្លែងសម្រាប់យើងឲ្យតែយើងគិតវិជ្ជមានរឿងវានៅកន្លែងនឹងឥឡូវនឹងយើងក៏អត់ពេញចិត្តក្នុងបរិយាកាសរបស់យើងទេគិតខ្លួនឯងជាការជួបអត់បើខ្លួនឯងជាការជួបប្រឹងលូតអត់ខ្វល់ពីភពលូតពីព្រោះនៅទីបំផុតយើងមិនមែននៅកន្លែងនឹងទេគឺនៅកន្លែងដែលខ្ពង់ខ្ពស់ចាំទុកណែនណត្រូវអត់តម្លៃរបស់ការជួបគឺវានៅកន្លែងនឹងចឹងបានគេចង់ឲ្យយើងគិតវិជ្ជមានបើអត់ហ្នឹងថ្ងៃថ្ងៃយើងល្អស៊ីបាយនឹងទេរ៉ាស៊ីបាយនឹងទេរ៉ាអញធុញទេរ៉ាតែយើងសងប្រឹងឲ្យលូតខ្លួនឯងឡើងគេនឹងឲ្យយើងទៅកន្លែងដែលយើងអាចនឹងទៅបានពីព្រោះយើងស្គាល់ខ្លួនឯងអានឹងឲ្យបានឲ្យយើងរៀន self awareness បើយើងនៅតែប្រឡាក់ប្រឡូកប្រឡាក់ប្រឡូកថ្ងៃនេះທາງជ័យមិនអាចទៅយកធေါ်បានទេមែនទេត្រូវទេពីព្រោះទោះបីបីសាចឹងសស្អាតប៉ុណ្ណាក៏ដោយທາງជ័យមិនខ្វល់ខ្វល់តែជ្រុះមែនទេណាអាយចាប់មករឿងមានមៀបមួយហ្នឹងនិយាយទៅចិត្តទៅតែកុំគិតព្រោះយើងកំពុងតែនិយាយ positive thinking តែគិតខ្លួនឯងទៅជាអាជុះ negative បាត់ចឹងហើយពេលដែលចូលចិត្តសាសសូមគិតទៅវិជ្ជមានអូខេបងជួនកាលយើងចេះតែគិតថាដឹងប្រកួតប្រជែងមកយើវិញបាទ credit យើងអា brand យើងតូចពេលហ្នឹងបងក៏តែប៉ុណ្្នឹងមកបងចង់បោះបង់បាត់ហ៎បងចង់បោះបង់បាត់ហ្នឹងហើយបងមានឱកាសណាទៅយកអតិជនបងចេញមកអញ្ចឹងហ្នឹងបងត្រូវដឹងថា AC Lida ចេញពីអង្គការទៅ AC Lida ចេញពីអង្គការទៅត្រូវអត់មានមនុស្សជាច្រើនហ្មងនឹងទៅប្រកួតប្រជែងមកគេមិនទេវិញបើ brand យើងអញ្ចឹងក្រុមហ៊ុនយើងប៉ុណ្្នឹងអ្នកល្អល្អគេមិនមកបញ្ហាកើលើបញ្ហាបញ្ហាកើលើបញ្ហាត្រូវអត់ចិត្តវិជ្ជមានអូខេកន្លែងយើងវាមិនមែននៅអញ្ចឹងរហូតទេវាត្រូវតែទៅមុខប៉ុន្តែដោយសារការគិតរបស់យើងវាអត់ទៅមុខបានអីទៅត្រូវទេត្រូវអត់ពេលដែលមកវិញចង់កែតកែទៅវិញឆេងអត់គាត់ feel ថាយើងឆេងយើងដូចនិយាយមកគាត់ឆាប់ត្រូវគ្នាព្រោះយើងចាំយល់យើងចាំដឹងថាគាត់ចាំបានអីហើយយើងឲ្យគាត់ feel ថាយើងគឺជាជំនួយការដ៏ល្អរបស់គាត់គាត់គ្រាន់តែនិយាយប៉ັບយើងយល់ហើយយើងអត់ដូចមុនរៀងចង់ ego មកគាត់យើងលែងពេលហ្នឹងយើងកែគាត់តាមវិធីទុនបង្ក្រាបរឿងបើសិនជាមកហើយទៅវិញដដែលថ្ងៃក្រោយគុំសង្ឃឹមគាត់មកបើសិនជាទៅវិញឆេងហើយវាល្អគាត់នឹកឃើញបញ្ជូនបុគ្គលផ្សេងមកមានពេលខ្លះចង់មកខ្លួនឯងទៀតដោយយើងអត់ចាំបាច់និយាយមួយម៉ាត់នាំតែត្រូវមកដូចមុនផងត្រូវអត់ពីព្រួយ action speak louder than word សកម្មភាពនិយាយឮខ្លាំងជាងពាក្យបុគ្គលិកមកប្រាប់ថាស្មោះត្រង់កុំនិយាយមើលសកម្មភាពឲ្យខ្ញុំសូម្បីតែម៉ោងក៏លួចដែរមកធ្វើការម៉ោងម៉ាត់ចូលឡត់